សួស្តីអ្នកទាំងអស់គ្នាជួបជាមួយនឹងខ្ញុំបានម្ដងទៀតនៅក្នុងភ័យបរិភាសាចិនដែលមានឈ្មោះថាវ៉ាន់ណានស្វាចុងបនប៉ាតើយើងរៀនភាសាចិនសម្រាប់វីដេអូនៅថ្ងៃនេះគឺយើងមករៀនអំពីសំឡងពាក្យសម្ដីចំនួន2ឃ្លាដែលយើងនិយាយអំពីការអស់សង្ឃឹមហើយនឹងការតស៊ូដូច្នេះកុំឲ្យខាតពេលយូរចង់នឹងថាតើឃ្លាទាំងពីរនោះមានខ្លឹមសារយ៉ាងដូចម្ដេចយើងចូលមកអានដូចជាមកធ្វើការបកប្រែតាមខ្ញុំទាំងអស់គ្នាតែម្ដងតោះអូខេឃ្លាទី1 绝望时对自己说绝望时对自己说ពេលអស់សង្ឃឹមត្រូវប្រាប់ខ្លួនឯងថាអូខេពីនេះមួយមួយនៅក្នុងឃ្លារបស់យើងគឺ绝望មានន័យថាអស់សង្ឃឹម时មានន័យថាពេលវេលា对ចំពោះ自己ខ្លួនឯង说និយាយអូខេអញ្ចឹង绝望时对自己说មានន័យថាពេលអស់សង្ឃឹមត្រូវប្រាប់ខ្លួនឯងថាយើងចូលមកមើលឃ្លាទី2 我是主角我不能倒下我是主角我不能倒下ខ្ញុំជាតួឯងខ្ញុំមិនអាចដួលបានទេអូខេពីនេះមួយមួយនៅក្នុងឃ្លាទី2របស់យើងគឺ我មានន័យថាខ្ញុំ是គឺជា主角មានន័យថាតួឯង我ខ្ញុំ不能មានន័យថាមិនអាច倒下មានន័យថាដួលអូខេអញ្ចឹង我是主角我不能倒下មានន័យថាខ្ញុំជាតួឯងខ្ញុំមិនអាចដួលបានទេអូខេអ្នកនរគ្នានេះគឺជាឃ្លាសម្រងពាក្យសម្ដីដ៏ខ្លីមួយដែលតកតងទៅនឹងការអសង្ឃឹមហើយនឹងការតស៊ូដោយនៃដែលខ្ញុំបានអានហើយនឹងបកប្រែជូនអ្នកនរគ្នាអំពីមិញហ្នឹងអូខេយើងបញ្ចប់នៅការរៀនឃ្លារបស់យើងយើងចូលមករៀនពាក្យវិញម្ដងតែពាក្យនៅក្នុងមេរៀននេះគឺមានចំនួន3ឥឡូវយើងចូលមកអានក៏ដូចជាធ្វើការបកប្រែតាមខ្ញុំបងប្អូនជាបន្តតោះអូខេពាក្យទី1គឺអាចថា绝望绝望អសង្ឃឹម主角主角ตัวឯង倒下倒下ดูลโอเคអ្នកនរគ្នានេះគឺជាពាក្យទាំង3ដែលមាននៅក្នុង quote ទី36របស់យើងនេះជុំដល់ចំណុចចុងក្រោយគឺមករៀនពីការសរសេរអក្សរវិញម្ដងដែលនៅក្នុងចំណុចនេះគឺខ្ញុំបានដកស្រង់នៅអក្សរចិនចំនួន6ទួដើម្បីបង្ហាញអំពីគំនិតនៃការសរសេរមកបរៀនដល់អ្នកទាំងអស់គ្នាអញ្ចឹងកុំឲ្យខាតពេលយូរយើងចូលមើលអំពីគំនិតជាក់ស្ដែងតែម្ដងទៅអរគុណច្រើនអ្នកនរគ្នាដែលបានចំណាយពេលដ៏មានតម្លៃតាមដាននៅវីដេអូនេះតាំងពីដើមដល់ចប់ជួបគ្នាម្ដងទៀតនៅក្នុងវីដេអូទី37ដែលជាមេរៀនភាសាបន្ត